តើអ្នកធ្លាប់អត់ងើបពីគេងមកមានអារម្មណ៍ថាធុញថប់ជីវិតដូចដដែលៗមិនដឹងធ្វើអីឲ្យមានន័យក្នុងជីវិតសោះដូចគ្មានអ្វីថ្មីឲ្យគ្រាន់តែងើបក្រោកពីគេងព្រឹកឡើងទៅរៀនទៅធ្វើការញ៉ាំបាយស្ដាប់អ្នកដទៃហើយក៏គេងវិញហើយស្អែកឡើងក៏ក្រោកមកក៏បន្តធ្វើបែបនេះដដែលៗទៀតហើយមួយថ្ងៃទៅមួយថ្ងៃយើងហាក់ដូចជាមិនស្គាល់ខ្លួនឯងអត់មានអ្វីដែលថ្មីសោះហេតុផលប្រហែលមិនមែនថាអ្នកខ្ជិលឬក៏អ្នកគ្មានសមត្ថភាពទេបញ្ហាគឺដោយសារតែអ្នកនឹងមិនដឹងថារស់ដើម្បីអ្វីឬក៏គ្មានគោលបំណងណាមួយនឹងអ្វីដែលអ្នកចង់ធ្វើហេតុផលតែមួយនោះគឺថាអ្នកមិនទាន់ស្វែងរកអ៊ីកាយខ្លួនឯងឃើញខ្ញុំគិតថាជីវិតរបស់អ្នកមានអត្ថន័យច្រើនជាងអ្វីដែលអ្នកគិតតែមនុស្សយើងជាទូទៅកំពុងតែជាប់គាំងក្នុងរបៀបរស់នៅមួយដែលមិនអនុញ្ញាតឲ្យយើងឃើញគោលបំណងពិតរបស់ខ្លួនឯងឡើយនៅក្នុងសៀវភៅអ៊ីគីកៃដែលមានន័យថាអាចកំបាំងដែលធ្វើឲ្យជនជាតិជប៉ុនរស់នៅបានយូរនិងដោយភាពរីករាយគឺនិពន្ធដោយលោក blogger Hector Garcia និងលោក Frances Merali នឹងបង្រៀនយើងអំពីគំនិតជនជាតិជប៉ុនមួយហៅថាអ៊ីគីកៃអ៊ីគីកៃមានន័យថាគោលបំណងជីវិតឬក៏មូលហេតុដែលធ្វើឲ្យអ្នកនឹងចង់ភ្ញាក់ពីគេងជារៀងរាល់ព្រឹកហើយជនជាតិជប៉ុនណាជឿថាមនុស្សយើងម្នាក់ៗសុទ្ធតែមានអ៊ីគីកៃរៀងៗខ្លួនតាមរយៈសៀវភៅនេះអ្នកក៏អាចរកឃើញអ៊ីគីកៃរបស់អ្នកបានផងដែរហើយការរស់នៅរបស់អ្នកនឹងមានអត្ថន័យជាងមុនបន្ទាប់ពីអ្នកស្វែងរកឃើញវាហើយដើម្បីរកវាឲ្យឃើញអ្នកត្រូវតែរកចំណុចប្រសព្វរវាងរឿងទាំង4យ៉ាងនេះគឺទី1 what you love អ្វីដែលអ្នកស្រឡាញ់ហើយទី2 what the world need អ្វីដែលពិភពលោកត្រូវការទី3 what you are good at អ្វីដែលអ្នកពូកែធ្វើទី4 what you can get paid for និងអ្វីដែលអ្នកអាចរកផ្ដល់ប្រាក់ចំណូលដល់អ្នកបានចំណុចទី2ស្វែងរកស្ថានភាពលំហូរពាក្យថា flow នេះគឺមានន័យថាអ្វីដែលអ្នកចូលចិត្តធ្វើអញ្ចឹងតើមានការងារឬក៏សកម្មភាពណាខ្លះដែលអ្នកធ្វើហើយជក់ចិត្តខ្លាំងរហូតដល់ភ្លេចមើលម៉ោងដែរទេអាស្ថានភាពដែលអ្នកភ្លេចមើលម៉ោងភ្លេចបាយភ្លេចទឹកហ្នឹងហើយអាហ្នឹងគេហៅថា flow អញ្ចឹងម្នាក់មិនទាន់ដឹងថាវាជាអ្វីចូលអ្នកព្យាយាមធ្វើការងារម្ដងមួយម្ដងមួយឲ្យអស់ពីចិត្តសិនហើយសកម្មភាពណាដែលធ្វើឲ្យអ្នកជក់ចិត្តខ្លាំងបំផុតនោះអាចថាជាអ៊ីគីកៃរបស់អ្នកហើយទោះតែយើងហ៊ានសាកល្បងហ៊ានចេញសកម្មភាពទើបជីវិតយើងនឹងវាមានន័យយើងអាចដឹងថាអ្វីទៅដែលយើងចូលចិត្តអ្វីទៅដែលយើងពូកែតែយើងនឹងចាប់ផ្ដើមធ្វើសិនចាអញ្ចឹងថ្ងៃនេះអ្នកគួរតែចាប់ផ្ដើមធ្វើឬក៏បញ្ចេញសកម្មភាពខ្លះខ្លះចេញមកហើយដូចខ្ញុំអញ្ចឹងខ្ញុំចូលចិត្តធ្វើវីដេអូ YouTube ព្រោះអីខ្ញុំចូលចិត្តឲ្យការនិយាយចែករំលែកចំណេះដឹងចូលចិត្តការស្រាវជ្រាវមួយថ្ងៃមួយថ្ងៃខ្ញុំអង្គុយសរសេរ script 4ទៅ5ម៉ោងក៏អត់ធុញដែរខ្ញុំធ្វើរហូតដល់ភ្លេចមើលម៉ោងក៏មានឆ្ងាញ់ជាងបាយទៀតព្រោះអីវាជាការងារដែលខ្ញុំចូលចិត្តអាចចែករំលែកចំណេះដឹងថ្មីថ្មីបើពិសោធន៍ផ្ទាល់ខ្លួនទៅកាន់អ្នកដទៃបានថែមទៀតផងហើយអ្វីដែលផ្ដល់កម្លាំងចិត្តខ្ញុំខ្លាំងទៀតនោះគឺថាទៅមុខទៅវាក៏អាចផ្ដល់ប្រាក់ចំណូលដល់ខ្ញុំបានដែរទាំងអស់ហ្នឹងហើយគឺជាអ៊ីកែរបស់ខ្ញុំដែលខ្ញុំបានរកឃើញអញ្ចឹងកាលណាតែអ្នកចំណាយពេលកាន់តែច្រើនលើសកម្មភាពដែលបង្កើតលំហូរនោះអ្នកទាំងអស់គ្នានឹងមានសេចក្តីសុខហើយចំណុចទី3ដែលសំខាន់នោះគឺការកាត់បន្ថយការរំខានអ្នកប្រហែលជាធ្លាប់មានអារម្មណ៍ថាមួយថ្ងៃមួយថ្ងៃហាក់ដូចជាលឿនណាស់ប៉ុន្តែយើងបែរជាមិនបានធ្វើអ្វីដែលមានន័យតតែសោះដែរទេកាប់ទៅយើងកំពុងតែរស់នៅក្នុងពិភពលោកមួយដែលដណ្ដើមយកចំណាប់អារម្មណ៍របស់យើងគ្រប់វិនាទីដោយការខ្ញុំពីមុនអញ្ចឹងគោលដៅថាចង់អានសៀវភៅឲ្យចប់ពី3ទំព័រដែរក្នុងថ្ងៃតែមានណាគ្រាន់តែឮសំឡេង notification ទឺតទឺតក្នុងទូរស័ព្ទដៃរបស់ខ្ញុំហ្នឹងប្រហែលវិនាទីសោះក៏លូកដៃទាញយកមកមើលបាត់ដល់ពេលមើលចោះមើលឡើង chat បន្តិច Facebook បន្តិច TikTok បន្តិចមានណាអស់កន្លះម៉ោងឬ1ម៉ោងក៏មានដែរអាហ្នឹងហើយដែលគេហៅថាការរំខានដែលធ្វើឲ្យយើងហ្នឹងបាត់បង់សេចក្តីសុខក្នុងកំឡុងពេលយើងធ្វើការងារហើយចំពោះនៅក្នុងសៀវភៅអ៊ីគីកៃនេះដែរគេចង់ឲ្យយើងនឹងបង្កើតបរិយាកាសមួយដែលស្ងប់ដើម្បីឲ្យយើងនឹងអាចចូលទៅក្នុងស្ថានភាព flow ឬអារម្មណ៍ដែលមូលស្លងជាមួយនឹងការងារបានល្អបំផុតដូច្នេះអ្វីដែលអ្នកត្រូវធ្វើដើម្បីកុំឲ្យមានការរំខានគឺទី1បិទ notification ដែលមិនចាំបាច់អ្នកអាចសាកល្បងបិទសំឡេង Facebook ឬក៏ TikTok ពេលកំពុងធ្វើការងារណាដែលសំខាន់សិនកុំឲ្យបច្ចេកវិទ្យាហ្នឹងមកបញ្ជាយើងយើងត្រូវតែបញ្ជាវាវិញមួយទៀតក៏អ្នកអាចអនុវត្តបានដែរទម្លាប់ទាញអារម្មណ៍មកវិញបើយើងដឹងខ្លួនថាយើងកំពុងតែបែកអារម្មណ៍ពេលដែលយើងធ្វើការសុកសុករវើរវាយគិតរឿងអីផ្សេងមិនថាយប់មិញឬ ថ្ងៃស្អែកឬថ្ងៃអនាគតទេអ្នកគ្នាចូលដល់ដង្ហើមវែងវែងហើយទាញអារម្មណ៍របស់អ្នកហ្នឹងមកផ្ដោតលើអ្វីនៅចំពោះមុខយើងវិញភ្លាមព្រោះអីកាលណាដែលយើងកាន់តែផ្ដោតអារម្មណ៍យើងកាន់តែស្រស់ថ្លាហើយការងារក៏យើងក៏ឆាប់ចប់ដែរទី4ទទួលយកភាពមិនល្អឲ្យខ្ចោះជីវិតណាវាមិនមែនវាអត់មានណាគេល្អខ្ចោះ100%ទេដូចនៅក្នុងសភៅអ៊ីគីកៃចឹងជនជាតិជប៉ុនតាម Wabi Sabi បានបង្រៀនឲ្យយើងចេះស្វែងរកភាពស្រស់ស្អាតនិងភាពស្រស់បំព្រងនៅក្នុងភាពមិនល្អឥតខ្ចោះរបស់យើងមិនចាំតតែយើងរកអ៊ីគីកៃឃើញទេអាដំណើរការនៃការរកហ្នឹងក្នុង flow ហ្នឹងយើងត្រូវតែចេះបង្កើតភាពសប្បាយរីករាយនៅក្នុងនឹងដែរមិនប្រកាសថាយើងរកអ៊ីគីកៃឃើញយើងសប្បាយរីករាយគ្រប់ពេលរហូតទេចាអញ្ចឹងមុននឹងបញ្ចប់វីដេអូនេះខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាតើអ្វីទៅជាអ៊ីគីកៃឬក៏គោលបំណងក្នុងជីវិតរបស់អ្នកគ្នាតើអ្វីទៅដែលធ្វើឲ្យអ្នកគ្នាចង់ភ្ញាក់ពីគេងពីព្រឹកជារៀងរាល់ថ្ងៃតែបើសិនជាអ្នករកអត់ទាន់ឃើញទេក៏អត់អីដែរសំខាន់នៅតែយើងនឹងនៅតែបន្តស្វែងរកវាដោយក្តីសង្ឃឹមចាអញ្ចឹងកុំភ្លេចជួយចុច like និង Subscribe ដើម្បីទទួលបានចំណេះដឹងល្អៗបែបនេះបន្តទៀតចាសូមអរគុណសម្រាប់ការស្ដាប់ជួបគ្នានៅវីដេអូក្រោយ។